នេះគេហៅថាជាងល្អជាងល្អគេចាក់ជើងកសគេអត់ប្រើជាប់មួយកញ្ឆែងទេបាទគេចាក់របៀបហ្នឹងហើយធ្វើឲ្យផ្ទះលុំចេះបងប្អូននេះនៅភូមិគង់គង់ស្រុកព្រៃកប្បាសឃុំពោធិ៍ម្ចាស់ខេត្តតាកែវនេះ គាត់ថាហ្នឹងទុំបញ្ញាជាងនេះខ្ញុំអត់ដឹងថាជាងនរណាហើយឈ្មោះអីទេខ្ញុំអត់បានបង្ហាញឈ្មោះជាងទេប៉ុន្តែគាត់ថាជាងគេធ្វើអញ្ចឹងណាអានេះគេហៅជាងជំនាញហ្នឹងហើយមើលហើយបងប្អូនជាងជំនាញមិនធ្វើឲ្យផ្ទះរបស់ប្រជាពលរដ្ឋនេះអាលុំអាលុំហើយហ៎អចំណុចទី1ចំណុចទី2ចំណុចទី2បងប្អូនជួយមើលគ្នានេះយកអាដែកនេះយកអាដែកនេះណាយកអាដែកនេះយកមកថ្ពក់ចេះយកទៅយកអាដែកនេះបាទយកមកដោតនេះបងប្អូនមើលហើយនេះមកចាប់ក្រុមមកក៏វាងធូរដែរវាអត់ជាងជំនាញគេហៅជាងជំនាញមើលហើយបងប្អូននេះដែកនេះដែកមកពីក្រោមជាប់ជើងសសរមកបាទនេះអានេះដោតឃើញបងប្អូននេះដោតដើមដោតនេះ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 អានេះក៏ដោតដែរហើយណែមើលទៅពេលវាលបើកឃើញហ៎នឹងជាងជំនាញបងប្អូនជាងជំនាញមើលទៀតបងប្អូននេះហើយអញ្ចឹងខ្ញុំផ្ដាំទៅជាងគ្រប់រូបកុំធ្វើដល់ថ្នាក់ហ្នឹងកុំធ្វើដល់ថ្នាក់ហ្នឹងណាបងប្អូននេះហើយយកមកដោតទេបងប្អូននេះដោតហើយសួរថាអាលុំផ្ទះគេអ្នកឯងយកថ្លៃពេញតម្លៃយកតម្លៃពេញហើយដល់ពេលអាលុំផ្ទះគេអញ្ចឹងតើអ្នកឯងមានទទួលខុសត្រូវលើម្ចាស់ផ្ទះគេអត់ជាងខ្ញុំសុំសួរប៉ុណ្ណឹងឯងជាងទាំងអស់ហ្នឹងមើលហើយនេះបងប្អូននេះដានដោតនេះដែកបាទហ្នឹងហើយហើយសួរថាផ្ទះជើងសសរក្រោមហ្នឹងបើឈើធ្វើដល់លើខ្ញុំអត់ថាថ្មដល់លើខ្ញុំអត់ថាដែរបាទនេះថ្មមួយកណាត់ប្រហែលជា2ម៉ែត្រ3ម៉ែត្រថ្មហ្នឹងសសរ3ម៉ែត្រនេះ3ម៉ែត្រហើយសួរយកមកដែកមកដោតចឹងហើយយកមកដាក់ចឹងជាប់ដែរអត់ខ្ញុំចង់សួរទៅជាងហ្នឹងហ្នឹងជាងនឹងស្រុកព្រៃកប្បាសឃុំពោធិ៍ម្ចាស់ហើយធ្វើហ្នឹងផ្ទះនៅភូមិគង់គង់បាទគង់គង់ចុងកើតនេះមើលអារម្មណ៍របស់គេហ្នឹងហើយទទួលខុសត្រូវរបស់គ្នាអត់នេះនេះធ្វើនេះជួលតម្លៃពេញតម្លៃឲ្យមើលនេះជើងបាទ9លែន6លែនស្រួលជាងបាទនេះគាត់គេមក6លែនកន្លះហើយផ្ទះឈ្នួល6លែនបាទនេះហើយបងប្អូនស្ដាប់មើលនេះគាត់ហ្នឹងជាឪពុកម្ចាស់ផ្ទះតលហើយធ្វើដល់ថ្នាក់ហ្នឹងខ្ញុំសុំសរសើរមែនណាទឹកដៃជាងធម្មតានេះមើលហើយកុំឲ្យខ្ញុំចេះថានេះធម្មតាចងជាប់មួយដែកក្រោមចងជាប់មួយកញ្ឆែងគឺអាចថ្មនេះ។